ចាំរៀបសួរម្ដងទៀតបងប្អូនថ្ងៃនេះខ្ញុំក៏ថាខ្ញុំចង់ផ្លាស់កៅអៅហើយខ្ញុំចង់អັດវីដេអូយ៉ាងហើយនៅទីទុកថ្ងៃនេះមិនខ្ញុំនិយាយជំងឺរឿងបញ្ហារឿងជំងឺលក្ខស៊ីណាបងប្អូនណាឥឡូវខ្ញុំមកនិយាយរឿងបញ្ហារឿងសារស្បែកព្រោះមានបងប្អូនក៏សួរខ្ញុំដូចគ្នាថាអេបងបញ្ហាសារស្បែកក៏មានពីអីខ្ញុំចង់ប្រាប់ថាកត្តាដែលធ្វើយើងកើតជំងឺសារស្បែកទៅបងប្អូនមានច្រើនហេតុផលមានច្រើនហេតុផលអ្នកខ្លះកើតមកដោយសារប្រព័ន្ធ គ្រៀងកាយឬប្រព័ន្ធការពៀរឬប្រព័ន្ធសាមគាត់នេះខ្សោយតែធួយគាត់កាត់ជំងឺម្យ៉ាងគេថាផ្សិតសារស្បែកទេបងប្អូនជំងឺផ្សិតសារស្បែកសង្កេតមើលគាត់មានភាកច្រានគាត់លើ lain ខួរកាត់ក្លាយលើស្បែកក្បាលវាដូចអឺខ្មែរថាជំងឺស្អីចាស់វិរិជស្រែងទេបងប្អូនវាដូចជំងឺស្រែងដូចវាខ្លាំងជាងគេកាលតាមគល់សក់កាលតាមនេះកាលតាមច្បាប់ដៃកាលតាមច្បាប់ជើង ការតាមគ្រូននាក់ខ្លះទុនហុនយឹកការតាមគ្រូនជំងឺនេះហ่าបងបងប្អូនវាតាកតូននឹងប្រព័ន្ធការពីររៀងកាយរបស់អ្នកណាបងប្អូនណាជំងឺនេះអ្នកគួរតែទី1អ្នកគួរតศึกษาយល់ដឹងដោយខ្លួនឯងតាមរយៈ internet ឲ្យយល់សិនឲ្យស្គាល់វាសិនគ្រីតទីងជាមួយវាសិនឲ្យយើងស្គាល់ថាអីជំងឺនេះកាត់មកពីអីទី2អ្នកត្រូវមើលថែខ្លួនឯងជំងឺពួកនេះហ่าបងប្អូនបើសិនជាអ្នក stress អាការៈនេះវាធ្វើឡើងវានឹងបញ្ចេញរោគសញ្ញាភ្លៀម ជ pues... so nah. ំងឺគ្រប់យ៉ាងសត្វតែកើតមកពី stress ព្រោះថា stress destroy everything មោះហើយនេះវិធីការបំផាត់ stress ហ្នឹងបងប្អូនការធ្វើកាយក៏ដល់លើលោកនេះហងបងប្អូនអ្នកឯងគួរធ្វើយ៉ាងមានទុល្យភាពប្រាជីវិតរស់នៅក្នុងសង្គមយ៉ាងមានសិល្បៈណាបងប្អូនណាគុំលប់លុនគុំធ្វើឲ្យໄວលើពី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  ប៉ុន្តែក៏មិនបានមានជាជាងគេឯងណាបងប្អូនមឆ្លហើយអ្នកត្រូវរស់មានយ៉ាងតុល្យតុល្យភាពបងប្អូនសម្រាប់ក្រពក្រ័នក៏នៅជាអសត់ទៅបដ代ហាត់ប្រានក៏ជាអសត់ទឹកបដ代បើមិនជាអ្នកអត់ stress អ្នកសម្រាប់ក្រពក្រ័នអ្នកអត់មានសម្ពាធមានភាពទាក់ទិនតានតឹងហើយសម្រាប់ក្រពក្រ័នវាបញ្ចេញរោគសញ្ញាឯងប៉ុន្តែបើមិនជាយើង stress សម្រាប់មិនក្រពក្រ័នជាពិសេសគឺសម្រាប់មិនក្រពក្រ័នវាបញ្ចេញរោគសញ្ញាភ្លៀមជំងឺនេះមិនអាចជាបាជាដាច់ទេបងប្អូនណាដូចជាញាល្យស៊ីអញ្ចឹង ព្រោះតែបើសិនជាអ្នកជួបឯកទេសជំនាញខាងសារស្បែកត្រឹមត្រូវដល់បក្កែចជំនាញមែនទែនអាការៈអ្នកនឹងជួយតុបស្កាត់បានអាចមិនកើតធូនធងឬឬឬស្ថានភាពដុនដាបណាស់ណាឯងតែអ្នកទៅជួបឯកទេសជំនាញណាបងប្អូនណាជំងឺសារស្បែកភាកច្រាននោះលោកគ្រូពេទ្យអត់ដដែលប្រាប់ត្រឹមលេបទៅបងប្អូនព្រោះថាជំងឺសារស្បែកឆ្នាំលេបប្រភេទខ្លះវា effect ទៅលើខ្លើម effect ទៅលើដំរងនោមជាពិសេសគឺខ្លើមនិងដំរងនោមគេតឲ្យលាបព្រះប្រាះឯងបងប្អូនភាកច្រានប្រាប់ទៅក្រែមលាប ប្រាតក្រែមរៀបឬសាប៊ូកក់ឬសាប៊ូលាបហើយអ្វីដែលសំខាន់ដែលខ្ញុំសូមណែនាំអ្នកគួរទៅប្រើផលិតផលណាដែលមានគុណភាពដូចជា lotion lotion នេះខ្ញុំសូមណែនាំប្រើផលិតផលដែលល្អដូចជា physogel ឬ usurin ពុនេះល្អមែនតேងខ្ញុំអាចចេះភាសាបារាំងណាបងប្អូនណាខ្ញុំចេះតែភាសាពាក្យភាសាអង់គ្លេស usurin នេះវាជាផលិតផលដែលល្អខ្លាំងបន្តិចបងប្អូនប៉ុន្តែអ្វីដែលវានយោជកដើម្បីខ្លួនឯងកុំស្ដាយប្រើរបស់ល្អព្រោះថាពេលជឿព្យាបាលថ្លៃណាបងប្អូន មកទឹកឲ្យគ so ុំលេបលេបព្រឹកងងឹតហើយខែសាសុខនាំឲ្យបានល្អព្រោះរាងកាយនេះ sensitive នឹងតន្ទូរមេរោគងងឹតព្រោះអីព្រោះព្នេមានបញ្ហាជំងឺភាសាថៃថាអឺគ្រប់គុំការបកប្រ້ອງប្រព័ន្ធការទាញអ្នកខ្សោយមោះឲ្យនេះសម្រាប់គ្រប់ក្រាន់ហាត់ប្រានធ្វើយ៉ាងណាគុំដាក់សម្ពាធលើខ្លួនឯងខ្លាំងព្រោះបើសិនជាអ្នក stress ពឹបព្រោះសញ្ញាវាចេញមកភ្លាមហើយវិធីដ៏អបត់គឺជួយពេទ្យសាស្បែកពេទ្យសាស្បែកធៀកច្រើនណា 99%ស្រុកថៃអត់ឲ្យថ្នាំលេបទេណាបងប្អូន99អត់ឲ្យថ្នាំលេបពេទ្យខ្ញុំណែឲ្យថ្នាំលេបគ្រូពេទ្យអត់ឲ្យអត់ដែលឲ្យថ្នាំលេបមេជំងឺទេព្រោះប៉ះបាល់ខ្លាំងហើយវាជាការកែបញ្ហាខុសផ្លូវសង្កឹសសារស្បែកគួរតែប្រាត់ប្រក្រែមប្រក្រែមនឹងពួកស្ទើរយស្ទើរយនេះបងប្អូនគេឲ្យដែលលេបយូរទេណាគេឲ្យលេបតែ7ថ្ងៃទេព្រោះតែបើសិនតែលេបប្រើយូរនេះលេបយូរនេះវាធ្វើឲ្យសွំសွំថ្នាំ គេធ្វើរៀបកាយស្កល់ស្កល់ធ្នាំគេអត់ឲ្យប្រាយូរទេប្រាតែ7ថ្ងៃហើយគេមានពួកក្រែមពួកអីអាលីផ្សេងផ្សេងដើម្បីវាឆាប់ជាគុំបိတ်ទៅកេះអេះវាដាច់ខាតហើយអ្នកខ្លះដល់ពេលគាត់រមាស់ខ្លាំងគាត់យកក្រូចឆ្មាអានេះហានព្រួយវាធ្វើស្បែកយើង in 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 flame រលាកបានណាបងប្អូនណាហើយអ្វីដែលខ្ញុំសូមអង្វរមួយទៀតหาមួយទឹកដៅគ្រប់ប្រភេទទឹកដៅទឹកកូនអ៊ុនហាមហាមងូតទៅបងប្អូនងូតទឹកដៅចាស់លឿនណាដឹងអត់ ងូតទឹកក្តៅវាធ្វើស្បែកយើងស្ងួតពុតមិនមែនតើងូតហើយយើងមានអារម្មណ៍ស្រួលមែនតេនក្ដៅហើយខ្ញុំក៏ចូលចិត្តប៉ុន្តែផលអាក្រក់វាច្រើនមកខ្ញុំចូលងូតងូតទឹកក្តៅស្រួលខ្លួនមែនតេនប៉ុន្តែវាធ្វើយើងស្បែកយើងស្ងួតជាហេតុដែលមានបញ្ហានឹងស្បែកតាមមួយទឹកអุ่นៗណាបងប្អូនណាបើសិនជាអ្នកធម្មតា ចង់មួយទាំងអូនងូតបានប៉ុន្តែគំភ្លេចលាបលាបលេដែលល្អបំផុតណាបងប្អូនណាលេដែលល្អដាក់ឲ្យស្នាមស្បែកញ៉ាញ់លាបបានប៉ុន្តែខ្ញុំគាត់នឹងចង់ប្រាប់ថាបើចង់ស្បែកស្អាតគុំទឹកដៅព្រោះធ្វើឲ្យ콜라 ජ ិនរបស់យើងខត់ថយហើយវាធ្វើយើងរមាស់ស្បែកយើងស្ងួតស្បែកដែលល្អស្បែកដែលគុណភាពគឺស្បែកដែលមានស្នាមណាបងប្អូនណាមិនមានស្បែកសអូខេសង្ឃឹមថាបងប្អូនយល់ទៅបងប្អូនបើសិនជាអ្នកមានបញ្ហាស្បែកជឹកញយ មួយតខលីបលេកក okay. ាព <tos>. <tos ីបានទី2បើសិនតអ្នកជួបពេទ្យសារស្បែកមែនតេសង្កេតមើលពេទ្យនេះជាពេទ្យប្រភេទណាពេទ្យដល់ប៉ាកែសារស្បែកគេឲ្យតាមលាបដល់បងប្អូនប្រាប់ដល់តាមលាបអូខេជម្រាបលាចាបងប្អូនថែសារសុខភាពផងបាយបាយចា